សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃសៅរ៍ទី5ខែសីហាឆ្នាំ2017នេះខ្ញុំសុពេជ្ជនានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washingtonជាកិច្ចចាប់ផ្ដើមលោកឈឹមសុមេតនឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះការបង្ក្រាបរបស់ក្រសួងយុទ្ធសាស្ត្រសហរដ្ឋអាមេរិកលើការបន្លិចព័ត៌មានសម្ងាត់ប្រហែលផ្ដោតការយកចិត្តទុកដាក់លើពួកអ្នកកាសែតដែរមានរបាយការណ៍ថាលោកមូលឺស៊ើបអង្កេតអំពីថាតើលោកហ្វ្លីនបានត្រូវបង់ប្រាក់ជាសម្ងាត់ដោយរដ្ឋាភិបាលទុរគីឬទេសហរដ្ឋអាមេរិកដឹកនាំវិធានការដាក់កំហិតការដាក់ទណ្ឌកម្មអង្គការសហប្រជាជាតិថ្មីៗលើប្រទេសកូរ៉េខាងជើងនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍អំពីពីព័រពីរបបខ្មែរក្រហមក្នុងសារមន្ទីរប្រល័យពូជសាសន៍អាមេរិកផ្ដល់មេរៀនដល់ភ្ញៀវទស្សនាជាង1,000,000នាក់បទសម្ភាសន៍របស់ VOA ជាមួយលោកស្រីមូសុហួរអនុប្រធានគណៈបកសង្គ្រោះជាតិអំពីសំណុំពរនិងផែនការសកម្មភាពដើម្បីសម្រួលដល់ការចោះឈ្មោះបោះឆ្នោតដល់ពលករចំណាក់ស្រុកលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍និងបទសម្ភាសន៍នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតចាសសូមអញ្ជើញលោកសុមេតអរគុណលោករដ្ឋមន្ត្រីក្រសួងយុទ្ធសាស្ត្រសហរដ្ឋអាមេរិក Jeff Sessions បានប្រាប់ពួកអ្នកកាសែតឲ្យដឹងថាលោកបង្ក្រាបការបន្លិចព័ត៌មានសម្ងាត់ដែលបានកើតមានច្រើនចាប់តាំងពីរដ្ឋបាលត្រឹមចូលកាន់អំណាចកាលពីខែមករាមកនោះលោក Sessions បាននិយាយកាលពីថ្ងៃសុក្រថាយើងគោរពមុខនីតិសំខាន់ដែលកាសែតបានបំពេញហើយយើងនឹងផ្ដល់ការគោរពដល់ពួកគេក៏ប៉ុន្តែមិនមែនគ្មានកម្រិតទេលោកបាននិយាយដូច្នេះនៅពេលលោកប្រកាសថាក្រសួងយុទ្ធសាស្ត្របានបង្កើនជាង3ដងចំនួនការស៊ើបអង្កេតអំពីការបន្លិចព័ត៌មានសម្ងាត់ក្នុងឆ្នាំនេះលោក Sessions បានថ្លែងថាក្រសួងលោកកំពុងពិនិត្យសាររើមើលគោលការណ៍ណែនាំអំពីការយកឯកសាររបស់ពួកអ្នកកាសែតជាភស្តុតាងជាផ្នែកមួយនៃការបង្កើនកិច្ចខិតខំប្រឹងប្រែងស៊ើបអង្កេតនិងយកអ្នកបន្លិចព័ត៌មានសម្ងាត់ទៅឲ្យតុលាការកាត់ទោសអលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington ប៉ុន្តែកាសែត The New York Times ថាលោក Robert Mueller ស្មាក់ដៃពិសេសបានសាកសួរពួកសាក់សីអំពីថាតើលោក Michael Flynn អតីតទីប្រឹក្សាសន្តិសុខជាតិរបស់ប្រធានាធិបតីត្រាំបានត្រូវបង់ប្រកាសជាសម្ងាត់ដោយរដ្ឋាភិបាលជោគជ័យឬទេនៅក្នុងពេលប្រមាណខែចុងក្រោយនៃការឃោសនាបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកកាលពីឆ្នាំ2016សារព័ត៌មាន The New York Times បានរាយការណ៍ថាកាលពីពេលថ្មីៗនេះលោក Mueller បានសុំដល់អាជ្ញាធរសិទ្ធិវិមានឲ្យប្រគល់ឯកសារចាក់ចិននឹងលោក Flynn ហើយនេះជាលើកដំបូងហើយដែលក្រុមរបស់លោក Mueller សុំឲ្យសិទ្ធិវិមានប្រគល់ឯកសារឲ្យពួកគេកាសែតនេះបាននិយាយថាការសុំឯកសារមិនមែនជាលេខាកោះសាក់សីជាផ្លូវការទេលោក Flynn បានកាន់អំណាចទីប្រឹក្សាសន្តិសុខជាតិរបស់ប្រធានាធិបតី Donald Trump បានតែ24ថ្ងៃក៏ប៉ុន្តែលោកបានខ្លាចទៅជាមនុស្សម្នាក់ក្នុងបណ្ដាជនសំខាន់ៗនៅក្នុងការស៊ើបអង្កេតអំពីលទ្ធភាពនៃការខុបខិតគ្នារវាងប្រទេសរុស្ស៊ីនិងពួកអ្នកធ្វើការឃោសនាបោះឆ្នោតឲ្យត្រឹមសារព័ត៌មាន The New York Times បានរាយការណ៍ថាពួករដ្ឋអាជ្ញាបានស៊ើបអង្កេតអំពីការចាក់ចងរកស៊ីជំនួញរបស់លោក Flynn ជាមួយអ្នកជំនួញអាមេរិកដើមកំណើតទុរគីម្នាក់ដែលបានធ្វើការជាមួយលោក Flynn កាលពីឆ្នាំទៅមិញនិងកំពុងខិតខំប្រឹងប្រែងឲ្យបានលើថាតើរដ្ឋាភិបាលទុរគីនៅពីក្រោយការបង់ប្រកាសឲ្យលោក Flynn ឬទេសហរដ្ឋអាមេរិកកំពុងស្វែងឲ្យមានការអនុម័ត
ឆាប់រហ័សនៅសេចក្តីព្រៀងសេចក្តីសម្រេចចិត្តមួយរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនៅថ្ងៃសៅរ៍នេះដែលនឹងរៀបរៀងប្រទេសកូរ៉េខាងជើងមិនអោយទទួលប្រាក់ចំណូល1000លានដុល្លារក្នុងមួយឆ្នាំដែលត្រូវប្រើប្រាស់ដើម្បីជួយធ្វើកម្មវិធីបរិមាណលោននិងកម្មវិធីកម្ចាត់មីស៊ីផ្លោងខុសច្បាប់របស់ប្រទេសនេះចំណាត់ការអោយមានការដាក់សន្តិកម្មបន្ថែមជាការឆ្លើយតបដល់ការបាញ់មហោះកម្ចាត់មីស៊ីផ្លោងអន្តរជាតិដោយរដ្ឋាភិបាលក្រុងព្យុងយ៉ាងកាលពីថ្ងៃទី3និងថ្ងៃទី28ខែកក្កដាដែលបង្ហាញថានៅពេលនេះប្រទេសទុច្ចរិតនេះមានសមត្ថភាពបាញ់កម្ចាត់មីស៊ីផ្លោងដល់សហរដ្ឋអាមេរិកនិងភាគច្រើននៃទ្វីបអឺរ៉ុបហើយពួកអ្នកការទូតនិយាយថានៅក្រៅមានកិច្ចចរចាគ្នាច្រើនសប្តាហ៍រវាងសហរដ្ឋអាមេរិកនិងប្រទេសចិនមកក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិមានកំណត់ធ្វើការបោះឆ្នោតនៅថ្ងៃសៅរ៍នេះនៅម៉ោង3រសៀលតាមពេលវេលាផ្នែកខាងកើតនៃសហរដ្ឋអាមេរិកនៅថ្ងៃសៅរ៍នេះដោយសារសមាជិកទាំង15នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានឃើញនឹងពិភាក្សាគ្នាអំពីអត្ថបទព្រៀងនៃសេចក្តីសម្រេចចិត្តធ្វើឡើងដោយសហរដ្ឋអាមេរិកជាបន្តទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីពិព័រណ៍ពីរបបខ្មែរក្រហមក្នុងសារមន្ទីរប្រល័យពូជសាសន៍អាមេរិកផ្ដល់មេរៀនដល់ភ្ញៀវទស្សនាជាង1លាននាក់សេចក្តីរាយការណ៍អំពីរឿងអាស្រូវបង្អាក់កិច្ចប្រឹងប្រែងរដ្ឋធម្មនុញ្ញសន្តិភាពនិយមជប៉ុនហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយយើងខ្ញុំមានបទសម្ភាសន៍របស់ VOA ជាមួយលោកស្រីមូសុខហួរអនុប្រធានគណៈបក្សសង្គ្រោះជាតិអំពីសំណងពោនិងផែនការសកម្មភាពដើម្បីសម្រួលដល់ការចោះឈ្មោះបោះឆ្នោតដល់ពលករចំណាក់ស្រុកសេចក្តីរាយការណ៍អំពីដំណើរការសេដ្ឋកិច្ចសហរដ្ឋអាមេរិកត្រូវបានបង្អាក់ដោយសារកង្វះសកម្មភាពពីសភាលោកអ្នកនាងកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington ការតាំងពិព័រណ៍អំពីរបបខ្មែរក្រហមដ៏គួរឲ្យរន្ធត់នៅក្នុងសារមន្ទីរចងចាំអំពីអំពើប្រល័យពូជសាសន៍របស់អាមេរិកក្នុងរដ្ឋធានី Washington នឹងត្រូវបញ្ចប់នៅថ្ងៃទី30ខែកញ្ញាខាងមុខនេះត្រឹមពេលនេះពលរដ្ឋអាមេរិកប្រមាណជាង1លាននាក់នឹងបានយល់ដឹងអំពីសោកនាដកម្មនៅក្នុងប្រទេសកម្ពុជាកញ្ញាស្រីលក្ខណានៃ VOA បានធ្វើដំណើរទៅកាន់សារមន្ទីរនោះហើយជូនសេចក្តីរាយការណ៍អំពីរឿងនេះដូចតទៅគណៈពេលដែលអ្នកដំណើរនាំគ្នាចូលទស្សនាសារមន្ទីរចងចាំអំពីអំពើប្រល័យពូជសាសន៍របស់អាមេរិក US Holocaust Memorial Museum អ្នកដំណើរមួយចំនួននាំគ្នាពិនិត្យមើលពីពណ៌ពិសេសអំពីសោកនាដកម្មមួយក្នុងចំណោមសោកនាដកម្មដ៏អាក្រក់បំផុតនៅក្នុងសតវត្សទី20គឺពីពណ៌ស្ដីពីរបបខ្មែរក្រហមដ៏គួរឲ្យរន្ធត់នៅក្នុងប្រទេសកម្ពុជាអ្នកស្រី Helen Wedgwood គឺជាពលរដ្ឋអាមេរិកមួយរូបក្នុងចំណោមភ្ញៀវទស្សនាទាំងនោះបន្ទាប់ពីអ្នកស្រីបានឃើញរូបថតដ៏គួរឲ្យសោកសង្រេងនិងបានទស្សនាវីដេអូឯកសារខ្លីមួយនៅក្នុងសារមន្ទីរក្នុងរដ្ឋធានី Washington នេះវាបានធ្វើឲ្យអ្នកស្រីមិនអាចទប់ទឹកភ្នែកបានអ្នកស្រី Wedgwood គឺជាគិលានុបដ្ឋាយិកាមួយរូបមកពីទីក្រុង Apa Junction រដ្ឋ Arizona បានថ្លែងថា I feel very sadthat this happened I can't imagine that when it was happening that nobody knew ខ្ញុំពិតជាមានអារម្មណ៍សោកស្ដាយណាស់ដែលមានរឿងបែបនេះកើតឡើងខ្ញុំស្មានមិនដល់ថានៅពេលដែលរឿងនេះកំពុងកើតមានឡើងគ្មាននរណាម្នាក់ដឹងអំពីរឿងនេះហើយដែលប្រសិនបើពួកគេដឹងហើយពួកគេមិនខ្វល់នឹងជួយទៀតនោះអ្នកស្រី Wedgwood បានថ្លែងបន្តថា I'm hopeful that the families and the survivors have found some peace even though they may not be able to find their relatives but I hope they can find some peace it's very powerful to hear ខ្ញុំសង្ឃឹមថាអ្នកដែលរួចជីវិតទាំងនោះអាចរកបានសន្តិភាពបើទោះបីជាពួកគេមិនអាចរកបងប្អូនសាច់ញាតិរបស់ពួកគេឃើញក៏ដោយប៉ុន្តែខ្ញុំសង្ឃឹមថាពួកគេអាចរកសន្តិភាពបានវាពិតជារន្ធត់ដែលបានស្ដាប់រឿងរ៉ាវទាំងអស់នេះយុវជនជនជាតិវៀតណាមឈ្មោះថេតងៀនដែលធ្វើដំណើរមកលេងសហរដ្ឋអាមេរិកជាមួយនឹងក្រុមគ្រួសារបានថ្លែងប្រាប់ VOA នៅក្នុងអំឡុងពេលទស្សនាពិព័រណ៍អំពីរបបខ្មែរក្រហមក្នុងសារមន្ទីរនេះថាលោកបានរៀនច្រើនអំពីសោកនាដកម្មដែលបានកើតឡើងនៅប្រទេសជិតខាងរបស់លោកពីសារមន្ទីរនេះ។ដីវេឈួតនិងលោកងៀនស្ថិតក្នុងចំណោមភ្ញៀវទស្សនាប្រមាណ1លាន2សែននាក់ដែលបានទស្សនាពិព័រណ៍ឈ្មោះថាកម្ពុជាពីឆ្នាំ1975ដល់ឆ្នាំ1979និងពិព័រណ៍មួយទៀតឈ្មោះថា
ខ្ញុំចង់បានយុត្តិធម៌ចាប់តាំងពីពិព័រណ៍ទាំងនេះត្រូវបានដាក់តាំងបង្ហាញកាលពីខែឧសភាឆ្នាំ2015នេះបើយោងតាមមន្ត្រីសារមន្ទីរចំណែកឯពិព័រណ៍នៅលើគេហទំព័ររបស់សារមន្ទីរនេះវិញត្រូវបានភ្ញៀវទស្សនាជាង 83,000 នាក់ចូលទស្សនាជាង 200,000 ដងបើយោងតាមមន្ត្រីផ្នែកទំនាក់ទំនងនៅឯសារមន្ទីរនេះពិព័រណ៍របស់កម្ពុជាត្រូវបានតាំងបង្ហាញជាមួយនឹងពិព័រណ៍អចិន្ត្រៃយ៍របស់សារមន្ទីរនេះគឺពិព័រណ៍អំពីការប្រឡាយពូជសាសន៍លើជនជាតិ Zhiv នៅក្នុងអំឡុងពេលសង្គ្រាមលោកលើកទី2ប៉ុន្តែពិព័រណ៍អំពីប្រទេសកម្ពុជានឹងត្រូវបញ្ចប់នៅថ្ងៃទី30ខែកញ្ញាខាងមុខនេះនេះបើយោងតាមមន្ត្រីសារមន្ទីរដែលបានថ្លែងប្រាប់ VOA លោក Cameron Hudson នាយកមជ្ឈមណ្ឌល Simon Scott ដើម្បីទប់ស្កាត់អំពើប្រឡាយពូជសាសន៍នៃសារមន្ទីរនេះបានថ្លែងថាពិព័រណ៍អំពីប្រទេសកម្ពុជាបានជួយអប់រំភ្ញៀវទស្សនាអំពីការពិតដែលថាអំពើប្រឡាយពូជសាសន៍និងការកាប់សម្លាប់យ៉ាងរង្គាលពិតជាបានកើតមានឡើងនៅក្នុងពិភពលោកយើងនេះនៅក្នុងសតវត្សរ៍ទី20ហើយវាអាចនឹងកើតមានឡើងម្ដងទៀតលុះត្រាតែមានការទប់ស្កាត់បានល្អ Rancho អ្នកអភិរក្សពិព័រណ៍កម្ពុជានៅក្នុងសារមន្ទីរនេះយល់ស្របថាផ្សងនេតកម្មនៅក្នុងសម័យខ្មែរក្រហមបានផ្ដល់មេរៀនដ៏សំខាន់ដល់សាធារណជនអាមេរិកាំងដែលទស្សនាការតាំងពិព័រណ៍ទាំងនេះបានថ្លែងថាពួកគេពិតជាសប្បាយចិត្តដែលបានឃើញប្រវត្តិសាស្ត្រដ៏សោកសង្រេងរបស់ប្រទេសខ្លួនត្រូវបានតាំងបង្ហាញដល់ភ្ញៀវទស្សនាជាច្រើនអ្នកលោកបើកបែនអាយុ66ឆ្នាំដែលរស់ជីវិតពីរបបខ្មែរក្រហមហើយបច្ចុប្បន្នគឺជាប្រធានសមាគមទិវាសហគមន៍ខ្មែរឬ Cambodian Community Day ដែលជាសមាគមវប្បធម៌អប់រំនិងសង្គមនៅក្នុងតំបន់រដ្ឋធានី Washington ដែលរួមបញ្ចូលផ្នែកខ្លះនៃរដ្ឋ Virginia និងរដ្ឋ Maryland បានមានប្រសាសន៍ថានៅវាជាការរំលឹកមួយនៅក្នុងន័យល្អថាធ្វើម៉េចឲ្យខ្មែរឬប្រជាជនក្នុងពិភពលោកទូទៅនឹងជៀសវាងនៅការស្ថាបសម្រាប់ពង្រីកពិព័រណ៍ឈ្មោះថាកម្ពុជាពីឆ្នាំ1975ដល់ឆ្នាំ1979ពិនិត្យទៅលើសកម្មភាពកាប់សម្លាប់ដ៏សាហាវដោយកងកម្លាំងប៉ុលពតដែលបានធ្វើតាមលទ្ធិម៉ៅដើម្បីបង្កើតរដ្ឋថ្មីមួយហៅថាកម្ពុជាប្រជាធិបតេយ្យតែជាសង្គមមួយពឹងផ្អែកទៅលើវិស័យកសិកម្មនិងជារដ្ឋឯករាជ្យមិនពឹងផ្អែកទៅលើពិភពខាងក្រៅមិនយូរប៉ុន្មានបន្ទាប់ពីពួកខ្មែរក្រហមបានចូលកាន់កាប់ទីក្រុងភ្នំពេញអ្នករស់នៅភ្នំពេញប្រមាណ2លាននាក់ត្រូវបានជម្លៀសចេញហើយត្រូវបញ្ជូនទៅកាន់ទីជនបទដើម្បីចូលរួមជាមួយនឹងពលរដ្ឋរាប់លាននាក់ទៀតដែលត្រូវបានបង្ខំឲ្យលើកដីធ្វើទំនប់និងធ្វើស្រែចម្ការរបបដ៏សាហាវយង់ឃ្នងដែលមានចិននៅពីក្រោយនេះក៏មានមជ្ឈមណ្ឌលសួរចម្លើយរាប់សិតកន្លែងផងដែរដែលមនុស្សរាប់ម៉ឺននាក់ត្រូវបានធ្វើទារុណកម្មនិងត្រូវបានកាប់សម្លាប់យ៉ាងសាហាវឃោរឃៅដែលជាញឹកញាប់ដោយពុំមានមូលហេតុច្បាស់លាស់គេបានប៉ាន់ប្រមាណថាពលរដ្ឋកម្ពុជាប្រមាណ 1.7 លាននាក់ដែលស្ទើរតែ 1.5% នៃពលរដ្ឋសរុបនៅពេលនោះបានស្លាប់ដោយសារតែជំងឺភាពអត់ឃ្លានភាពនឿយហត់និងការកាប់សម្លាប់បើទោះបីជាក្រមប្រវត្តិវិទូមានការលំបាកក្នុងការកំណត់យកនៅចំនួនមនុស្សស្លាប់ពិតប្រាកដនៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្នគ្រប់ក្រុមគ្រួសារសុទ្ធតែមានរឿងរ៉ាវដែលមនុស្សជាទីស្រឡាញ់របស់ពួកគេត្រូវបានសម្លាប់ឬបាត់ខ្លួនពិព័រណ៍មួយផ្សេងទៀតគឺពិព័រណ៍ខ្ញុំចង់បានយុត្តិធម៌តែស្ថិតនៅជាន់ទី2នោះបានពិនិត្យទៅលើប្រវត្តិសាស្ត្រនៃកិច្ចខិតខំប្រឹងប្រែងដើម្បីនាំខ្លួនឧក្រិដ្ឋជននៃរបបប្រល័យពូជសាសន៍និងការកាប់សម្លាប់យ៉ាងរង្គាលនោះមកកាត់ទោសពិព័រណ៍នោះផ្ដោតទៅលើផ្នែកធំមួយរបស់កម្ពុជាដែលប៉ុនប៉ងកាត់ទោសមេដឹកនាំខ្មែរក្រហមដែលមានអាយុកាន់តែចាស់ទាំងនោះនៅក្នុងតុលាការមួយនៅរាជធានីភ្នំពេញដែលគ្រប់គ្រងដោយអង្គការសហប្រជាជាតិពិព័រណ៍នេះក៏បានផ្ដោតចំណាប់អារម្មណ៍ទៅលើវិធីផ្សេងៗដែលក្រុមអ្នកនៅរស់រានមានជីវិតស្វែងរកយុត្តិធម៌តាមរបៀបផ្សេងទៀតមិនថាដោយខ្លួនពួកគេផ្ទាល់តាមរយៈវប្បធម៌ឬប្រវត្តិសាស្ត្រនោះទេលោក Michael Abramovich ធ្លាប់ជានាយកវិទ្យាស្ថាន Levin សម្រាប់ការអប់រំស្ដីពីអំពើប្រល័យពូជសាសន៍នៅសារមន្ទីរចងចាំអំពើប្រល័យពូជសាសន៍អាមេរិកនេះរហូតដល់ត្រឹមខែកុម្ភៈឆ្នាំ2017ហើយលោកបានដើរតួនាទីយ៉ាងសំខាន់នៅក្នុងការរៀបចំពិព័រណ៍របស់កម្ពុជានេះឡើងលោក Abramovich ដែលបច្ចុប្បន្នជាប្រធានអង្គការ Freedom House បានថ្លែងថាវាមានសារៈសំខាន់ក្នុងការតាំងបង្ហាញអំពីរបបខ្មែរក្រហមនៅក្នុងសារមន្ទីរនេះទាំងពីផលប៉ះពាល់របស់វាពីអតីតកាលលោកឆាងយុនាយកមជ្ឈមណ្ឌលឯកសារកម្ពុជា DC Camp នៅក្នុងរាជធានីភ្នំពេញដែលបានផ្ដល់ឯកសារភាគច្រើនសម្រាប់ពិព័រណ៍ទាំងនេះបានកោតសរសើរកិច្ចខិតខំប្រឹងប្រែងរបស់លោក Abramovich ហើយលោកក៏បានកោតសរសើរអតីតឯកអគ្គរដ្ឋទូតអាមេរិកប្រចាំនៅកម្ពុជាគឺលោក Joseph Musumeli ដែលបានដើរតួនាទីយ៉ាងសំខាន់នៅក្នុងការតាំងពិព័រណ៍នេះដែរលោកឆាងយុបានប្រាប់ VOA តាមអ៊ីមែលថាបើមិនមានអ្នកទាំងពីរនោះទេខ្ញុំគិតថាពិព័រណ៍ទាំងនេះមិនអាចកើតមានឡើងនោះទេ
លោកអាយកៈរដ្ឋទូតមូសាមេលីបានថ្លែងថាលោកគាំទ្រការតាំងពិព័រណ៍នេះពីព្រោះពិព័រណ៍ទាំងនេះអាចអប់រំសាធារណជនអាមេរិកាំងហើយលោកបានបន្ថែមថាពលរដ្ឋកម្ពុជាក៏ទទួលបានផលប្រយោជន៍ពីការតាំងពិព័រណ៍នេះក៏ដូចជាការផ្ដួចផ្ដើមផ្នែកអប់រំផ្សេងៗទាំងនៅក្នុងនិងក្រៅប្រទេសផងដែររហូតមកទល់ពេលនេះទីភ្នាក់ងារអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិ USAID បានជួយគាំទ្រមជ្ឈមណ្ឌល DC Camp ចាប់តាំងពីឆ្នាំ2004មកនៅពេលដែលទីយទានត្រូវបានបង្កើតឡើងសម្រាប់មជ្ឈមណ្ឌលនេះទីភ្នាក់ងារ USAID បានបរិច្ចាគជិត10លានដុល្លារដល់មជ្ឈមណ្ឌលនេះកាលពីខែមេសាទីភ្នាក់ងារ USAID បានផ្តល់ថវិកា5លាន8សែនដុល្លារបន្ថែមពីលើទីយទាននេះដែលនឹងអាចធ្វើឲ្យមជ្ឈមណ្ឌល DC Camp នេះមានដំណើរការប្រកបដោយចីរភាពសម្រាប់រយៈពេល20ឆ្នាំតទៅមុខទៀតនេះបើយោងតាមលោកឆាងយូមជ្ឈមណ្ឌលឯកសារកម្ពុជាត្រូវបានបង្កើតឡើងកាលពីឆ្នាំ1995ក្នុងគោលបំណងសិក្សាស្រាវជ្រាវនិងប្រមូលឯកសារពាក់ព័ន្ធនឹងរបបខ្មែរក្រហមព័ត៌មានដែលមជ្ឈមណ្ឌលនេះរកឃើញត្រូវបានប្រើប្រាស់នៅក្នុងសារមន្ទីរសាលារៀននិងវិទ្យាស្ថានផ្សេងៗខណៈពេលដែលឯកសាររបស់មជ្ឈមណ្ឌលនេះត្រូវបានប្រើប្រាស់ជាភស្តុតាងនៅក្នុងអង្គជំនុំជម្រះកូនកាត់របស់អង្គការសហប្រជាជាតិនៅកម្ពុជាលោកឆាងយុបានថ្លែងថាគោលបំណងគឺដើម្បីអប់រំពលរដ្ឋកម្ពុជានិងពង្រឹងការយល់ដឹងនិងការពិភាក្សាអំពីរឿងរ៉ាវដ៏គួរឲ្យរន្ធត់នេះហើយនឹងតាមរយៈដំណើរការនេះដើម្បីជួយផ្សះផ្សាប្រជាជាតិទាំងមូលលោកបានថ្លែងថាសកម្មភាពមួយក្នុងចំណោមសកម្មភាពដ៏សំខាន់បំផុតនោះគឺការបង្កើតមុខវិជ្ជានេះនៅក្នុងថ្នាក់វិទ្យាល័យនិងថ្នាក់មូលដ្ឋាននៅសាកលវិទ្យាល័យសិស្សទាំងអស់ដែលបានទទួលការសិក្សាបច្ចុប្បន្ននេះនឹងក្លាយទៅជាប្រជាពលរដ្ឋមួយដែលយល់ច្បាស់ហើយនឹងមានសមត្ថភាពក្នុងការការពារការរំលោភសិទ្ធិមនុស្សនិងក្នុងការការពារមិនអោយអំពើប្រល័យពូជសាសន៍នេះកើតមានឡើងលោកថ្លែងបន្ថែមថាអ្នកនៅរស់រានមានជីវិតគួរអប់រំកូនរបស់ពួកគេខ្ញុំសូមតាមរយៈVOA ហ្នឹងគឺថាសូមឪពុកម្ដាយទាំងអស់អ្នកដែលបានឆ្លងកាត់ទាំងអស់យ៉ាងហោចណាស់និយាយរឿងរ៉ាវអ្វីដែលខ្លួនបានឆ្លងកាត់ប្រាប់ទៅកូនប្រាប់ទៅចៅប្រាប់ទៅក្មួយខ្ញុំគិតថាធ្វើឲ្យប្រទេសទាំងមូលមានការធូរស្បើយហើយធ្វើឲ្យការចេះដឹងគឺថាវាមានលក្ខណៈធំធេងតែម្ដងពីព្រោះគ្មានគ្រូណាប្រកែកជាអ្នកដែលបានឆ្លងកាត់នៅស្បែកខ្មែរក្រហមទេបាទគឺផ្ទាល់តែម្ដងអញ្ចឹងសូមឲ្យចែករំលែកទៅកូនចៅសហរដ្ឋអាមេរិកគឺជាអ្នកគាំទ្រដ៏ខ្លាំងក្លាទៅលើសាលាក្តីខ្មែរក្រហមហើយគោលនយោបាយការបរទេសរបស់អាមេរិកតាំងពីទសវត្សរ៍1990រួមបញ្ចូលការទប់ស្កាត់អំពើដ៏សាហាវឃោរឃៅនិងអំពើប្រល័យពូជសាសន៍ទោះជាយ៉ាងណាក៏មានការចោទប្រកាន់ដែរថាសហរដ្ឋអាមេរិកបានជួយតិចតួចប៉ុណ្ណោះដើម្បីបញ្ឈប់របបខ្មែរក្រហមនៅពេលដែលពួកខ្មែរក្រហមកាន់អំណាចខណៈពេលដែលអ្នកខ្លះបានអះអាងថាវាគឺជាការអនុញ្ញាតមួយក្រោយឆ្នាំ1979រដ្ឋាភិបាលក្រុង Washington និងបណ្ដាប្រទេសលោកខាងលិចបានយល់ព្រមឲ្យខ្មែរក្រហមអង្គុយនៅកៅអីតំណាងកម្ពុជានៅក្នុងអង្គការសហប្រជាជាតិដើម្បីដាក់ទោសទៅលើវៀតណាមដែលជាសម្ព័ន្ធមិត្តរបស់សហភាពសូវៀតពីបទចូលឈ្លានពាននិងផ្ដួលរំលំរបបនេះលោកហ៊ូតសុននាយកមជ្ឈមណ្ឌល Simon Scott សម្រាប់ទប់ស្កាត់អំពើប្រល័យពូជសាសន៍បានថ្លែងថាការតាំងពិព័រណ៍ក៏បានបង្ហាញពីភាពមិនស្របគ្នានៃសេចក្តីសម្រេចទៅលើគោលនយោបាយការបរទេសរបស់អាមេរិកកាលពីទសវត្សរ៍1970ផងដែរការធ្លាក់ចុះប្រជាប្រិយភាពរបស់នាយករដ្ឋមន្ត្រីជប៉ុនលោក Shinzo Abe និងគណៈបករបស់លោកបានចាញ់ការបោះឆ្នោតក្នុងទីក្រុងតូក្យូផងនោះបានធ្វើឲ្យជំហរនៃបំណងលោកក្នុងការកែប្រែរដ្ឋធម្មនុញ្ញសន្តិភាពនិយមរបស់ប្រទេសនេះជួបនឹងភាពប្រថុយប្រថានបើទោះជាការកាន់កាប់អំណាចរបស់លោករក្សានៅដដែលក៏ដោយលោក Brian Padden នៃ VOA រាយការណ៍រឿងនេះលោកសឿនវឌ្ឍនានិងលោកភីសុភិតាជួនសេចក្តីប្រាយសម្រួលដូចតទៅនៅក្នុងវេទិកាប្រទេសជប៉ុនសម្រាប់ការសិក្សាយុទ្ធសាស្ត្រធ្វើឡើងក្នុងទីក្រុងតូក្យូលោក Grand Newham អ្នកវិភាគសន្តិសុខតំបន់បាននិយាយថាខ្ញុំមិនដឹងសោះថារឿងនេះវាផុតបាត់ទៅហើយប៉ុន្តែវាទំនងមិនដូចនឹងអ្វីដែលបានកើតឡើងកាលពីប៉ុន្មានសប្តាហ៍មុននោះទេរហូតមកដល់ពេលថ្មីៗនេះលោកនាយករដ្ឋមន្ត្រី Shinzo Abe ដែលបានចូលកាន់តំណែងតាំងពីឆ្នាំ2012ធ្លាប់បានទទួលប្រជាប្រិយភាពគាំទ្រយ៉ាងខ្លាំងលើកំណែទម្រង់គាំទ្រសេដ្ឋកិច្ចធុរកិច្ចរបស់លោកដែលបានធ្វើឲ្យសេដ្ឋកិច្ចនៅនឹងថ្កល់អស់រយៈពេលជាយូរមកហើយនោះងើបឡើងវិញគណៈបកប្រជាធិបតេយ្យសេរីឬហៅកាត់ថា LDP បែបអភិរិយនិយមរបស់លោកនិងគណៈបកសម្ព័ន្ធភាពដែលដឹកនាំប្រទេសបានក្តោបក្តាប់សម្លេងភាគច្រើននៃសភាទាំងពីររបស់ប្រទេសជប៉ុនដែលត្រូវបានគេស្គាល់ថា Diet ក៏ប៉ុន្តែប្រជាប្រិយភាពរបស់មេដឹកនាំប្រទេសជប៉ុនថ្មីៗនេះបានធ្លាក់ចុះមកត្រឹម 36% ក្នុងការបោះឆ្នោតជាតិនេះដោយសារតែលោកត្រូវរងការចោទប្រកាន់ថាបានជួយមិត្តភក្តិម្នាក់ឲ្យបានដីទំនេរមួយកន្លែងនិងទទួលបានការយល់ព្រមក្នុងការបង្កើតមហាវិទ្យាល័យបសុពេទ្យ
ហើយភរិយារបស់លោកបានបរិច្ចាគថវិកាសម្ងាត់ដល់សាលាមតីជាតិនិយមជ្រុលដែលរងការចោទប្រកាន់ថាបានបំផុសជំនឿសពហួសហេតុប្រឆាំងនឹងជនជាតិចិននិងកូរ៉េលោកនាយករដ្ឋមន្ត្រីបានបដិសេធលើការចោទប្រកាន់ទាំងនេះប៉ុន្តែមិត្តភ័ក្តិនិយមនិងអំពើពុករលួយបានបំផ្លាញគេឈ្មោះគាត់ជាសាធារណៈលោកកូអ៊ីឈីណាកាណូសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយនៅសាកលវិទ្យាល័យសូហ្វីយ៉ាក្នុងទីក្រុងតូក្យូបាននិយាយថាហេតុផលចម្បងដែលប្រជាជនលែងគាំទ្រលោកស៊ីនโซអាបេទៀតគឺដោយសារប្រជាជនមិនបានឃើញពីភាពស្មោះត្រង់របស់លោកប្រជាជនជប៉ុននៅបន្តបែកបាក់គ្នាលើសំណើរបស់លោកស៊ីនโซអាបេក្នុងការកែប្រែមាត្រាទី9នៃរដ្ឋធម្មនុញ្ញក្រោយសង្គ្រាមលោកលើកទី2ដែលមានខ្លឹមសារហាមប្រាមប្រទេសជប៉ុនចូលរួមក្នុងសង្គ្រាមដោះស្រាយចំនួនអន្តរជាតិនានាក្រុមអភិរក្សនិយមចង់បន្ធូរការរឹតបន្តឹងលើយោធាដើម្បីទប់ទល់នឹងការគម្រាមកំហែងនានាដែលអាចកើតមានពីប្រទេសផ្សេងៗទូយ៉ាងដូចជាប្រទេសចិននិងកូរ៉េខាងជើងដែលប្រទេសទាំងនេះកំពុងបង្កើនកម្លាំងយោធានិងសមត្ថភាពផលិតអាវុធនុយក្លេអ៊ែររបស់ខ្លួនសហរដ្ឋអាមេរិកគាំទ្រប្រទេសជប៉ុនឲ្យដើរតួសំខាន់ក្នុងការរក្សាសន្តិសុខក្នុងតំបន់ក្រុមអ្នកគាំទ្រឲ្យមានការកែប្រែរដ្ឋធម្មនុញ្ញសន្តិភាពនិយមមានគំនិតថាការលុបចោលមាត្រា9ដែលរឹតបន្តឹងការប្រើប្រាស់កម្លាំងយោធានិងអនុញ្ញាតឲ្យប្រទេសជប៉ុនចូលខ្លួនក្នុងជម្លោះអន្តរជាតិនានាភាគច្រើនការចូលរួមគាំទ្រកងយោធាសហរដ្ឋអាមេរិកដែលជាសម្ព័ន្ធមិត្តរបស់ខ្លួនប្រទេសចិននិងប្រទេសផ្សេងៗទៀតក្នុងតំបន់អាស៊ីដែលទទួលរងការឈឺចាប់ក្នុងរបបកាន់កាប់ដោយជប៉ុនអំឡុងសង្គ្រាមលោកលើកទី2ក៏បានប្រឆាំងរាល់ការកែប្រែរដ្ឋធម្មនុញ្ញសន្តិភាពនិយមរបស់ប្រទេសមួយនេះដែរសំណើរបស់លោកអាបេគឺជាការសម្របសម្រួលមួយដែលអាចសំណើវិយាខណ្ឌនៃមាត្រា9ដោយលុបចោលនូវឃ្លាថាសិទ្ធិធ្វើសង្គ្រាមប៉ុន្តែបន្ថែមឃ្លាថាផ្ដល់សិទ្ធិអំណាចឲ្យមានកងកម្លាំងយោធាស្វ័យការពារសម្រាប់ប្រទេសអ្នកវិភាគកិច្ចការយោធាមួយចំនួនបាននិយាយថាការកែប្រែរដ្ឋធម្មនុញ្ញដែលស្នើដោយលោកអាបេគឺជារឿងតូចតាចហើយក៏ជាការគាំទ្រមួយដ៏សំខាន់ដល់ការជំរុញឲ្យមានការបង្កើនការចំណាយលើផ្នែកយោធាជប៉ុនដើម្បីដោះស្រាយនឹងការគម្រាមកំហែងដែលកំពុងតែកើនឡើងក្នុងតំបន់កាលពីខែឧសភាកន្លងទៅនេះលោកអាបេបាននិយាយថាលោកចង់ឲ្យមាត្រាទី9នៃរដ្ឋធម្មនុញ្ញត្រូវបានធ្វើវិសោធនកម្មត្រឹមឆ្នាំ2020គណៈបកសម្ព័ន្ធភាពរបស់លោកអាចនឹងមានសម្លេងគាំទ្រ2ភាគ3ក្នុងការអនុម័តប៉ុន្តែការកែប្រែរដ្ឋធម្មនុញ្ញក៏តម្រូវឲ្យមានការបោះឆ្នោតប្រជាមតិគាំទ្រទូទាំងប្រទេសដែរដែលអាចនឹងធ្វើឲ្យលោកអាបេទំនងជាអាចនឹងធ្លាក់សម្លេងក្នុងពេលបច្ចុប្បន្ននេះលោក News Ham បាននិយាយថាខ្ញុំគិតថាលោកអាបេមិនអាចមានឱកាសអាចសម្រេចករណីនេះក្នុងពេលនេះឡើយលោកនឹងធ្វើឲ្យខ្ជះខ្ជាយកម្លាំងនយោបាយខ្លះខ្លះប្រសិនបើលោកចង់សម្រេចបំណងសំខាន់របស់លោកនោះខ្ញុំគិតថាវានឹងក្លាយជាកំហុសមួយបន្ទាប់ពីបានទទួលជ័យជំនះក្នុងការបោះឆ្នោតថ្នាក់រាជធានីក្នុងខែកក្កដានេះគណៈបករបស់លោកយូរីកូកូអ៊ីកេអភិបាលក្រុងតូក្យូដែលមានឈ្មោះថា Tomin First Nokai ឬ Tokyo Tech First លើគណៈបក LDP របស់លោកអាបេលោកអភិបាលក្រុងត្រូវបានគេមើលឃើញកាន់តែច្រើនឡើងថាជាដៃគូប្រជែងលេចធ្លោសម្រាប់ការបោះឆ្នោតជ្រើសរើសសមាជិកសភាឆ្នាំ2018គណៈបករបស់លោកអភិបាលក្រុងឈ្នះ79អាសនៈក្នុងចំណោម127អាសនៈក្នុងសភាថ្នាក់រាជធានីដែលធ្វើឲ្យអាសនៈរបស់គណៈបក LDP ចុះពី57មកត្រឹម23អាសនៈទោះជាយ៉ាងណាក៏ដោយលោកកូអ៊ីកេគឺជាអតីតរដ្ឋមន្ត្រីការពារជាតិរបស់គណៈបក LDP និងក៏ជាអ្នកគាំទ្រគោលនយោបាយសេដ្ឋកិច្ចអភិរក្សនិងសន្តិសុខជាតិផងដែរគណៈបកប្រជាធិបតេយ្យសេរីដែលបានកាន់អំណាចចាប់ពីឆ្នាំ2009ដល់ឆ្នាំ2012មិនបានធ្វើឲ្យមានការប្រែប្រួលនយោបាយសំខាន់អ្វីឡើយទោះបីជាលោកអាបេត្រូវរងការចោទប្រកាន់រឿងអាស្រូវនានាការគ្រប់គ្រងរបស់លោកលើការបង្កើនសកម្មភាពយោធានិងករណីធម្មពលនុយក្លេអ៊ែរបន្ទាប់ពីមានគ្រោះឧបទ្វហេតុនុយក្លេអ៊ែរ Fukushima មកលោក Robert Dujarric នាយកវិទ្យាស្ថានសិក្សាសហសម័យអាស៊ីឬ Institute of Contemporary Asian Studies នៃសាកលវិទ្យាល័យ Temple ក្នុងទីក្រុង Tokyo បាននិយាយថាការប្រឆាំងលើករណីនេះដូចជាស្លាប់បាត់ហើយអញ្ចឹងសម្រាប់គោលបំណងជាក់ស្ដែងគឺគ្មានទេវាមិនមានអ្វីផ្សេងឡើយរហូតមកដល់ពេលនេះលោកអាបេត្រូវបានគេទាយទុកថានឹងក្លាយជាប្រធានគណៈបក LDP សម្រាប់រយៈពេល3ឆ្នាំនិងជានាយករដ្ឋមន្ត្រីប៉ុន្តែដំណើរនេះទំនងជាអាចនឹងមិនស្ថិតថេរឡើយស្របពេលដែលសម្លេងភាកច្រើនលើសលុបរបស់គណៈបកលោកលើករណីដៃអឺតរហូតដល់ការបោះឆ្នោតឆ្នាំ2018ក្រុមអ្នកវិភាគបាននិយាយថាតំណែងរបស់លោកអាបេមិនផ្ដល់ផលអាក្រក់ភ្លាមភ្លាមឡើយបើទោះបីជារដ្ឋាភិបាលរបស់លោកប្រឹងប្រែងជំរុញរបៀបវារៈអភិរក្សរបស់លោកឆ្ពោះទៅមុខក៏ដោយពីរដ្ឋធានី Washington ខ្ញុំសឿនវឌ្ឍនាខ្ញុំភីសុភាដា VOA អលូននៃជីទីមេត្រីនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយជាបន្តបន្តទៅទៀតនេះក្រោយព័ត៌មានលើកទី2
VOA មានបទសម្ភាសន៍របស់ VOA ជាមួយលោកស្រីមូសុវូអនុប្រធានគណៈបក្សសង្គ្រោះជាតិអំពីសំណុំពរនិងផែនការសកម្មភាពដើម្បីសម្រួលដល់ការចោះឈ្មោះបោះឆ្នោតដល់ពលករចំណាក់ស្រុកសេចក្តីរាយការណ៍អំពីដំណើរការសេដ្ឋកិច្ចសហរដ្ឋអាមេរិកត្រូវបានបង្អាក់ដោយសារកង្វះសកម្មភាពពីសភាតទៅទៀតនេះលោកឈឹមសុមេតនឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់ជាលើកទី2ពួករដ្ឋមន្ត្រីការបរទេសអាស៊ានខ្វល់ខ្វាយខ្លាំងអំពីភាពតានតឹងនៅលើឧបទ្វីបកូរ៉េសហរដ្ឋអាមេរិកសំទុះអង្គការសហប្រជាជាតិបានទទួលការប្រាប់ឲ្យដឹងអំពីបំណងរបស់សហរដ្ឋអាមេរិកក្នុងការដកថយចេញពីកិច្ចព្រមព្រៀងក្រុងប៉ារីសអំពីអាកាសធាតុការសិក្សាស្រាវជ្រាវមួយបង្ហាញថាធាតុអាកាសសកលក្តៅជាងមុនក្នុងទ្វីបអឺរ៉ុបនឹងបណ្ដាលឲ្យមានកំណើន50ដងនៃចំនួនមនុស្សស្លាប់ចាក់ចិននឹងអាកាសធាតុលំដាប់តទៅទីនេះលោកឈឹមសុមេតនឹងជូនព័ត៌មានទាំងស្រុងចាសសូមអញ្ជើញលោកសុមេតអរគុណពួករដ្ឋមន្ត្រីការបរទេសនៃសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ានបាននិយាយចិត្តថ្មីទៀតអំពីកង្វល់យ៉ាងខ្លាំងរបស់ពួកគេដល់កំណានភាពតានតឹងនៅក្នុងឧបទ្វីបកូរ៉េនៅក្នុងសេចក្តីថ្លែងការណ៍មួយត្រូវចេញផ្សាយនៅទីបញ្ចប់នៃការប្រជុំរបស់ពួកគេនៅក្នុងទីក្រុងម៉ានីលាប្រទេសហ្វីលីពីននៅថ្ងៃសៅរ៍នេះប្រទេសជាតិទាំង10នៃសមាគមអាស៊ានបាននិយាយថាការបង្ហោះកំជួយមីស៊ីលប្លង់និងការពិសោធន៍បរមាណូការពីពេលថ្មីៗនេះដោយប្រទេសកូរ៉េខាងជើងគំរាមកំហែងសន្តិភាពសន្តិសុខនិងស្ថិរភាពនៅក្នុងតំបន់និងក្នុងពិភពលោកពួករដ្ឋមន្ត្រីទាំងនេះបានថ្លែងថាយើងនិយាយបញ្ជាក់ជាថ្មីអំពីការគ្រប់គ្រងរបស់យើងដល់ការធ្វើដោយសន្តិវិធីឲ្យអប10កូរ៉េគ្មានអាវុធបាតមនុស្សទាំងស្រុងអាចត្រូវពិនិត្យផ្ទៀងផ្ទាត់បាននិងមិនអាចប្រែក្រឡាស់បាននៅពេលអញ្ជើញចិត្តដល់ទីក្រុងម៉ានីលានៅថ្ងៃសៅរ៍នេះលោកស្រីរដ្ឋមន្ត្រីការបរទេសកូរ៉េខាងត្បូងកាំងគ្យុងវ៉ាបានមានប្រសាសន៍ថាលោកស្រីស្វាគមន៍ឱកាសនិយាយជាមួយលោករីហុងយូសមាភិកកូរ៉េខាងជើងរបស់លោកស្រីនៅក្នុងវេទិកាតំបន់អាស៊ានដែលនឹងចាប់ផ្ដើមនៅថ្ងៃច័ន្ទវេទិកាប្រចាំឆ្នាំនេះប្រមូលផ្ដុំប្រទេសជិត27ដែលមានរួមបញ្ចូលប្រទេសកូរ៉េទាំងពីរប្រទេសរុស្ស៊ីនិងសហរដ្ឋអាមេរិកផងដែរគេរំពឹងថាលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Rex Tillerson នឹងអញ្ជើញទៅដល់ទីក្រុងម៉ានីលានៅថ្ងៃសៅរ៍នេះហើយនឹងចាប់ផ្ដើមជួបជាមួយពួកមនុស្សមួយចំនួននៅថ្ងៃអាទិត្យស្អែកអង្គការសហប្រជាជាតិបានបញ្ជាក់ថាខ្លួនបានទទួលការប្រាប់ឲ្យដឹងពីសហរដ្ឋអាមេរិកអំពីបំណងរបស់ប្រទេសអាមេរិកក្នុងការដកថយចេញពីកិច្ចព្រមព្រៀងក្រុងប៉ារីស្ដីពីធាតុអាកាសប្រសិនបើសហរដ្ឋអាមេរិកមិនឃើញមានលក្ខខណ្ឌសម្រាប់ឲ្យខ្លួនចូលរួមជាថ្មីទេនោះលោក Stefan Dujarric អ្នកនាំពាក្យរបស់លោកអគ្គលេខាធិការអង្គការសហប្រជាជាតិ Antonio Guterres បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាលោកអគ្គលេខាធិការស្វាគមន៍កិច្ចខិតខំប្រឹងប្រែងទាំងអស់ដើម្បីឲ្យសហរដ្ឋអាមេរិកមានការតាក់ទងជាថ្មីជាមួយកិច្ចព្រមព្រៀងក្រុងប៉ារីក្រសួងការបរទេសសហរដ្ឋអាមេរិកបាននិយាយការពិភាក្សាថាខ្លួននឹងបន្តចូលរួមក្នុងកិច្ចចរចាអន្តរជាតិអំពីការប្រែប្រួលធាតុអាកាសនៅក្នុងដំណើរដកថយដែលគេរំពឹងថានឹងមានរយៈពេលយ៉ាងតិចណាស់3ឆ្នាំក្រសួងការបរទេសអាមេរិកបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាការចូលរួមក្នុងការចូលរួមរបស់សហរដ្ឋអាមេរិកក្នុងកិច្ចចរចាគ្នានិងការពៀផលប្រយោជន៍សហរដ្ឋអាមេរិកនឹងធ្វើឲ្យប្រកាសប្រជាថាជំរើសគោលនយោបាយក្នុងពេលអនាគតនៅតែបើកចំហដល់រដ្ឋបាលអាមេរិកក្នុងពេលដែលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតរៀបចំដំណើរការធ្វើបច្ចុប្បន្នភាពបញ្ជីឈ្មោះអ្នកបោះឆ្នោតក្នុងឆ្នាំ2017នេះគណៈបក្សសង្គ្រោះជាតិបន្តតស៊ូមតិទាមទារឲ្យមានការយកចិត្តទុកដាក់សម្រួលដល់ការចោះឈ្មោះពលករចំណាក់ស្រុកជាង1លានអ្នកដែលកំពុងធ្វើការនៅក្រៅប្រទេស
លោកម៉ែនកឹមសេងនៃ VOA បានសម្ភាសលោកស្រីមូសុខហួរអនុប្រធានគណៈបកសង្គ្រោះជាតិពីសំណុំពរនិងផែនការសកម្មភាពដើម្បីជួយដល់ពលករទាំងនោះសូមលោកអ្នកនាងស្ដាប់បទសម្ភាសនេះទាំងស្រុងដូចតទៅសូមជម្រាបសួរលោកស្រីមូសុខហួរបាទជាជំរាបសួរលោកមែនគឹមសេងបាទចាប់ពីថ្ងៃទី1ខែសីហានឹងតទៅនឹងខាងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនឹងគឺនឹងចាប់ផ្ដើមគេថាដំណើរការធ្វើបច្ចុប្បន្នភាពបញ្ជីបោះឆ្នោតតើលោកស្រីសង្កេតឃើញថាដំណើរការនេះនឹងអាចជួយឲ្យអ្នកដែលខកខានចុះឈ្មោះលើកមុននឹងបានចូលរួមចុះឈ្មោះបានទេបាទនេះគឺជាការត្រឹមត្រូវដែលអ្វីដែលចែងនៅក្នុងច្បាប់ការធ្វើបច្ចុប្បន្នភាពហើយសម្រាប់នឹងជួយឱកាសដល់អ្នកដែលមិនទាន់បានចុះឈ្មោះបោះឆ្នោតតាំងពី2016អាចមកចុះឈ្មោះនៅឆ្នាំ2017នេះចា៎ហើយយើងឃើញថាចំនួនដែលគូជួបបានផ្សព្វផ្សាយគឺអ្នកដែលអត់ស្គាល់មកចុះឈ្មោះបោះឆ្នោតមានរហូតដល់2លានអ្នកចំនួននេះធំណាស់ដែលយើងខ្ញុំយល់ឃើញថាភាគច្រើនគឺជាពលករចំណាក់ស្រុកទាំងនៅប្រទេសថៃទាំងនៅប្រទេសកូរ៉េម៉ាឡេនិងប្រទេសដទៃទៀតតែចំនួនធំបំផុតគឺពលករចំណាក់ស្រុកនៅប្រទេសថៃពីព្រោះតាមទ្រលេខនៃរាជរដ្ឋាភិបាលទាំងប្រទេសថៃនិងប្រទេសកម្ពុជាយើងឃើញថាពលករចំណាក់ស្រុកនៅប្រទេសថៃទាំងស្របច្បាប់និងមិនស្របច្បាប់ជាងទៅដល់1លានអ្នកតែមានន័យថាក្នុង1លានអ្នកហ្នឹងយ៉ាងបើសិនជាពាក់កណ្ដាលនៃ1លានអ្នកតើប្រមាណអ្នកដែលមិនទាន់បានចុះឈ្មោះបោះឆ្នោតហើយយើងជឿជាក់ថាជាងពាក់កណ្ដាលវាអាចឡើងទៅដល់1លានអ្នកហ្នឹងហើយបាទបាទអញ្ចឹងពេលវេលានៃការចុះឈ្មោះបោះឆ្នោតនោះគឺដោយមែនទែនទៅគឺចាប់ផ្ដើមជាផ្លូវការគឺថ្ងៃទី1ខែកញ្ញារហូតដល់ថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2017នេះតើចំនួនដែលលោកស្រីបានលើកឡើងពីពលករចំណាក់ស្រុកហ្នឹងតើគាត់មានពេលវេលាគ្រប់គ្រាន់ដើម្បីមកចុះឈ្មោះបោះឆ្នោតទេបាទចំនួននឹងហើយដែលធ្វើឲ្យយើងទាំងអស់គ្នាត្រូវតែរួមកម្លាំងគ្នាជាមួយនឹងកោជបដើម្បីអីគឺទី1យើងត្រូវតែលើកស្ទួយអ្វីដែលចែងនៅក្នុងរដ្ឋធម្មនុញ្ញនៃប្រទេសជាណាចក្រកម្ពុជានៃមាត្រា34និយាយអំពីពលរដ្ឋខ្មែរទាំងប្រុសស្រីមានសិទ្ធិបោះឆ្នោតជ្រើសរើសតំណាងរបស់ខ្លួនហើយចូលឈ្មោះឲ្យគេបោះឆ្នោតអស់អរិយត្រា33ដែលមានរដ្ឋធម្មនុញ្ញក៏បាននិយាយអំពីសិទ្ធិពលរដ្ឋខ្មែរនៅក្រៅប្រទេសក៏ជាខ្មែរជំនឿខ្មែរដែលរដ្ឋត្រូវតែការពារមានការ35និយាយអំពីសិទ្ធិពលរដ្ឋខ្មែរទាំងប្រុសស្រីនៅក្នុងកិច្ចការសង្គមសេដ្ឋកិច្ចនិងនយោបាយអញ្ចឹងនៅក្នុងអ្វីដែលជាគោលការណ៍នៃច្បាប់កម្ពុជារបស់យើងគឺយើងត្រូវតែរួមគ្នាលើកស្ទួយច្បាប់កម្ពុជានេះឯងទាំងហើយជាយើងទៅបែងចែកលើការអន្តរាគមន៍ជូនទៅដល់ពលករចំណាក់ស្រុកបាទអញ្ចឹងតើខាងគណៈបកសង្គ្រោះជាតិមានផែនការនៅក្នុងការជួយពលករចំណាក់ស្រុកតាមវិធីណាខ្លះដែរបាទវិធីទី1គឺពាក់ព័ន្ធជាមួយនឹងច្បាប់បោះឆ្នោតបើយើងនិយាយអំពីច្បាប់បោះឆ្នោតគឺយើងត្រូវធ្វើវិសោធនកម្មច្បាប់វិសោធនកម្មច្បាប់ដែលយើងត្រូវតែចប់យើងគឺទី1គឺសូមអោយមានការឈ្មោះគឺគណៈបកសង្គ្រោះជាតិនឹងស្នើឲ្យមានមាត្រាថ្មីដែលបង្កលទ្ធភាពចិត្តជូនទៅដល់ពលរដ្ឋខ្មែរនៅក្រៅប្រទេសអាចមកចុះឈ្មោះបោះឆ្នោតនៅក្រៅប្រទេសគឺកន្លែងណាដែលជាតំណាងនៃប្រទេសជាតិយើងនៅរដ្ឋយើងគឺជាធំគឺនៅស្ថានទូតនៃប្រទេសជាតិយើងហើយនៅក្រៅប្រទេសនេះពាក់ព័ន្ធជាមួយនឹងច្បាប់បោះឆ្នោតពេលយើងមានការពិសោធនកម្មនៃច្បាប់បោះឆ្នោតគឺគោជបយកយោងទៅរៀបចំនីតិវិធីទើបផ្នែកនៅក្រៅប្រទេសដូចជាពលករចំណាក់ស្រុកអាចមករៀបចូលរួមនៅក្នុងការចុះឈ្មោះបោះឆ្នោតនៅក្រៅប្រទេសទី2គឺពាក់ព័ន្ធសាសនានិងអ្វីដែលជាការសម្រួលរឿងរដ្ឋបាលពីគោជបប
ឧទាហរណ៍ដូចជាទីកន្លែងនៅការបោះឆ្នោតឧទាហរណ៍ដូចជាបង្កើនឲ្យមានទីកន្លែងស្រួលសម្រាប់ឲ្យពលករចំណាក់ស្រុកលោកអាចពីលោកឆ្លងមកចុះឈ្មោះបោះឆ្នោតគឺពីព្រោះយើងឃើញថាចំនួនជាងកន្លះលានឬមួយលានបើសិនជាការិយាល័យនៅតែប៉ុណ្ណឹងនៅតាមតាំងពីដូចជា2016នេះមិនអាចទទួលបាននៅលទ្ធភាពឲ្យពលករគាត់មកចុះឈ្មោះហើយគាត់ត្រូវត្រឡប់ទៅប្រទេសថៃដើម្បីទៅធ្វើការងារវិញបាទជារឿងនីតិវិធីសិក្សារដ្ឋបាលសិក្សាបាទលោកសីលើកពីចេតនានៅក្នុងការចង់ឲ្យមានការចុះបញ្ជីនៅក្រៅប្រទេសតាមរយៈស្ថានទូតនឹងឃើញមានការលើកឡើងនឹងតាំងពីច្រើនតាមរយៈកម្មវិធីរបស់ VOA ក៏លោកសីបានលើកឡើងដែរហើយក៏មានអង្គការនៅក្រៅប្រទេសនឹងព្យាយាមជំរុញហើយគណៈបកលោកសីនឹងឃើញមានបានលើកឡើងពីចេតនានៅក្នុងការគ្រប់គ្រងក៏ប៉ុន្តែកន្លឹះសំខាន់គឺនៅក្នុងរាជរដ្ឋាភិបាលកម្ពុជាជាពិសេសគឺគណៈបកប្រជាជនកម្ពុជាដែលជាគណៈបកកណ្ដាលអំណាចប៉ុន្តែដោយចេតនានៃគណៈបកកណ្ដាលអំណាចហាក់ដូចជាមិនចង់ឲ្យមានការចុះឈ្មោះបែបហ្នឹងដោយលើកហេតុផលជាច្រើនតែលោកស្រីអាចនឹងពន្យល់ឬក៏បញ្ចុះបញ្ចូលគាត់យ៉ាងម៉េចបានបាទយើងត្រូវតែនិយាយអំពីសិទ្ធិដែលនិយាយនៅក្នុងរដ្ឋធម្មនុញ្ញគណៈបកណាក៏ដោយយើងត្រូវតែលើកស្ទួយហើយយើងជាតំណាងរាស្ត្រយើងបានធ្វើសេចក្តីប្រមាថានថាយើងគោរពរដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជាដូច្នេះតាមតែនយោបាយគឺយើងត្រូវតែយកមកបង្ហាញពីនឹងហើយគោរពប្រតិកម្មនេះគឺយើងគោរពសិទ្ធិពលរដ្ឋគ្រប់គ្រប់គ្នាដោយគ្មានការរើសអើងនេះតែតាមតែនយោបាយទេទើបធ្វើវិសោធនកម្មបានតែគណៈបកសង្គ្រោះជាតិបង្ហាញជាថ្មីម្ដងទៀតយើងមានតាមតែនយោបាយគឺក្នុងការគោរពសិទ្ធិពលរដ្ឋខ្មែរនៅក្រៅប្រទេសក៏ដូចជាគោរពពលករចំណាក់ស្រុកតែលោកបានកំពុងតែធ្វើវិធីចូលរួមនៅសកម្មនៅក្នុងការកាត់បន្ថយភាពក្រីក្រនៅប្រទេសកម្ពុជាយើងយ៉ាងសកម្មនៅក្នុងសេដ្ឋកិច្ចនៅប្រទេសកម្ពុជាយើងគឺជាក់ស្ដែងណាពលករចំណាក់ស្រុកគឺបាននៅឆ្នាំ2016ផ្ញើថវិកាមកចិញ្ចឹមឪពុកម្ដាយគ្រួសាររបស់គាត់យ៉ាងតិចណា1000លានដុល្លារអាមេរិកក្នុងមួយឆ្នាំបាទចុះដោយឡែកខាងក្រៅពីកិច្ចការគេហៅថាបញ្ចុះបញ្ចូលជាមួយក្នុងចំណោមអ្នកតំណាងរាស្ត្រហ្នឹងតើលោកតើគណៈបកសង្គ្រោះជាតិអាចនឹងមានគម្រោងបញ្ជូនមន្ត្រីទៅអប់រំណែនាំបងប្អូនយើងឲ្យមានដូចថាទឹកចិត្តត្រឡប់មកប្រទេសកម្ពុជាដើម្បីចុះឈ្មោះបោះឆ្នោតវិញទេព្រោះការផ្សព្វផ្សាយព័ត៌មានហ្នឹងវាជារឿងមួយសំខាន់ដែរនៅក្នុងការនាំព័ត៌មានដល់ពលរដ្ឋហ្នឹងបាទនេះគឺជារឿងនេះគឺគណៈបកសង្គ្រោះជាតិមានគណៈកម្មការចំពោះកិច្ចរបស់យើងគឺការយកចិត្តទុកដាក់ការពីសិទ្ធិផលប្រយោជន៍នៃពលករចំណាក់ស្រុកយើងនៅក្រៅប្រទេសជាគណៈកម្មាធិការជាគណៈកម្មការមួយដែលខ្ញុំផ្ទាល់ជាអ្នកទទួលខុសត្រូវយើងខ្ញុំបានធ្វើសម្ភាសន៍យើងខ្ញុំបានចុះទៅដល់កូរ៉េចុះទៅដល់ម៉ាឡេចុះទៅដល់ប្រទេសថៃស្ទើរតែប្រចាំទៅហើយក្នុងគោលបំណងទីមួយក្នុងនាមយើងជាអ្នកតំណាងរាស្ត្រគឺមើលការពីនៅអ្វីដែលសិទ្ធិពលកររបស់យើងពីពលករខ្មែរនៅក្រៅប្រទេសក៏នៅតែជាខ្មែរដែរទីទីគឺផ្ដល់ព័ត៌មានពិសេសហ្នឹងចូលរួមជាមួយនឹងគោលជោគដកដើម្បីផ្ដល់ព័ត៌មាននៅក្នុងការចុះឈ្មោះបោះឆ្នោតនិងការបោះឆ្នោតបន្តទៅទៀតគឺក្នុងនាមយើងជាតំណាងរាស្ត្រយើងជាប្រចាំបានធ្វើលិខិតស្នាមហើយនឹងដាក់សំណួរជូនទៅដល់រាជរដ្ឋាភិបាលជាពិសេសក្រសួងពាក់ព័ន្ធនិងពលករចំណាក់ស្រុកគឺក្រសួងកិច្ចការបរទេសហើយនឹងក្រសួងការងារនិងក្រសួងមហាផ្ទៃជាបន្តទៅទៀតយើងនឹងធ្វើលិខិតជូនទៅដល់រាជរដ្ឋាភិបាលក៏សូមពាក់ព័ន្ធគឺសូមអោយរាជរដ្ឋាភិបាលខ្មែរយើងជាមួយរាជរដ្ឋាភិបាលនៃប្រទេសថៃរៀបចំនៅវិធីមួយគឺគិតគូរគឺសូមអោយមានការគិតគូរពីឧទាហរណ៍ដូចជាធ្វើការណែនាំជូនទៅដល់ថកែជូនទៅដល់ក្រុមហ៊ុនដែលមានពលករចំណាក់ស្រុកមកពីប្រទេសកម្ពុជាដើម្បីអោយ
ែនោះក្រុមហ៊ុននោះអនុញ្ញាតឲ្យពលករចំណាក់ស្រុកមកពីប្រទេសខ្មែរទៅចុះឈ្មោះបោះឆ្នោតហើយក្នុងរយៈពេលមកឆ្លងមកចុះឈ្មោះបោះឆ្នោតនេះមកប្រទេសកម្ពុជាដើម្បីចុះឈ្មោះបោះឆ្នោតនោះមានពេលគ្រប់គ្រាន់ហើយក្រុមអត់កាត់កាត់ដាក់ឈ្មោះតាក់ខែទៅពលករចំណាក់ស្រុកហើយទីគឺសូមឲ្យមានការបន្ធូរហើយគឺលើកលែងកុំឲ្យមានការយកតម្លៃវីសាបោះត្រាលើវីសាព្រោះយើងចូលមកប្រទេសកម្ពុជាវិញយើងចូលទៅថៃវិញវាត្រូវមានការបង់ថ្លៃចា៎លើកនេះទៅទៀតគឺសូមឲ្យមានច្រកមួយពិសេសសម្រាប់ឲ្យពលករចំណាក់ស្រុកដែលលោកអញ្ជើញទៅចុះឈ្មោះបោះឆ្នោតឬនៅថ្ងៃបោះឆ្នោតមកបោះឆ្នោតគឺកំភ្លេចណាគឺចំនួននឹងមិនច្រើនបើយើងអត់មានធ្វើបើកច្រកពិសេសការិយាល័យពិសេសសម្រាប់ទទួលពលករចំណាក់ស្រុកយើងទេនោះយើងនឹងមិនអាចបំពេញនៅចំនួនដែលនឹងមកចុះឈ្មោះបោះឆ្នោតរបស់កុសករនេះទេដូច្នេះយើងត្រូវតែត្រៀមនេះគឺជាលក្ខណៈដែលកោជបត្រូវតែត្រៀមហើយគណៈបច្ចុប្បន្នជាតិបានធ្វើជំនុំពោជូនទៅដល់កោជបទៅហើយហើយទាំងអស់នេះគឺជាលក្ខណៈដែលមិនថាពណ៌ពាក់ព័ន្ធជាមួយនឹងច្បាប់បោះឆ្នោតទេគឺគួរតែមានតិវិធីរដ្ឋបាលសិក្សាបាទចុងក្រោយខ្ញុំបានដឹងថាគណៈបកសង្គ្រោះជាតិបានលើកឡើងពីសំណូមពរទាំងអស់នេះនៅក្នុងការចោះឈ្មោះបោះឆ្នោតលើកមុនហើយនឹងការបោះឆ្នោតជាដើមនោះតើការឆ្លើយតបពីខាងរដ្ឋាភិបាលវិញបានយ៉ាងម៉េចដែរបាទយើងមានការសោកស្ដាយដោយថាយើងអត់មានបានទទួលនៅចម្លើយភារកិច្ចលក្ខតដែលត្រូវតែជាច្បាប់គឺត្រូវតែតំណាងរាស្ត្រដែលសរសេរលិខិតដែលជាជំនួយទៅដល់រដ្ឋាភិបាលរាជរដ្ឋាភិបាលក្រសួងពាក់ព័ន្ធត្រូវតែឆ្លើយមកវិញភាគតិចណាស់ជាពិសេសរឿងពលករចំណាក់ស្រុកនេះដែលយើងមិនបានទទួលនៅចម្លើយពីក្រសួងពាក់ព័ន្ធដូច្នេះយើងនឹងដាក់ទៅបន្ថែមទៀតដោយសារចំនួននៃយើងដឹងច្បាស់ណាស់ចំនួននៃពលករចំណាក់ស្រុកខ្ពស់ណាស់ដឹកក្នុងចំណោមពីលៀនអ្នកដែលមិនទាន់មកចុះឈ្មោះបោះឆ្នោតយើងជឿជាក់ថានៅក្នុងចំណោមនោះភាគច្រើនគឺពលករចំណាក់ស្រុកបាទសូមអរគុណលោកស្រីមូសុខួរអ្នកតំណាងរាស្ត្រនៃគណៈបកសង្គ្រោះជាតិដែលជាឱកាសនេះផ្ដល់បទសម្ភាសន៍ដល់ VOA បាទសូមជម្រាបលាលោកស្រីបាទចា៎នៅចុងក្រោយនេះខ្ញុំសូមអំពាវនាវដល់មួយដែលជាពលករចំណាក់ស្រុកសូមអញ្ជើញមកចុះឈ្មោះបោះឆ្នោតហើយយើងជឿជាក់ថាយើងនឹងបានទទួលនៅជោគជ័យហើយយើងមានជំនឿថាកោជបនឹងស្ដាប់ឮនៅបញ្ហាដ៏ធំនៃពលករចំណាក់ស្រុកហើយចំនួនដ៏ធំធេងនៃប្រជាពលរដ្ឋដែលមិនទាន់មកចុះឈ្មោះបោះឆ្នោតនេះខ្ញុំមានជំនឿថាកោជបនឹងសម្រួលទៅតាមអ្វីដែលអាចធ្វើបានហើយដើម្បីលើកស្ទួយនឹងការគោរពពលករចំណាក់ស្រុកយើងបាទសូមអរគុណលោកស្រីបាទលោកនាងទើបបានស្ដាប់បទសម្ភាសន៍រវាងលោកម៉ែនកឹមសេងនៃ VOA ជាមួយលោកស្រីមូសុខហួរអនុប្រធានគណៈបកសង្គ្រោះជាតិអំពីសំណុំពរនិងផែនការសកម្មភាពដើម្បីសម្រួលដល់ការចុះឈ្មោះបោះឆ្នោតដល់ពលករចំណាក់ស្រុកជាង1លាននាក់ដែលកំពុងធ្វើការនៅក្រៅប្រទេសបើសិនជាលោកនាងចង់ស្ដាប់ឡើងវិញលោកនាងអាចស្ដាប់បានដោយចូលទៅកាន់អាសយដ្ឋាន khmer.voanews.com លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសមេតនឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ចាសសូមអញ្ជើញលោកសមេតអរគុណមហាអង្គការនីតិបញ្ញត្តិថ្មីនៃប្រទេសវេណេស៊ុយឡាក្នុងទ្វីបអាមេរិកឡាទីនមានកំណត់នឹងប្រជុំគ្នាទៀតនៅខែសៅរ៍នេះគេរំពឹងថាសភាធម្មនុញ្ញជំរងចម្រាស់នេះដែលបានត្រូវសម្ពោធការពិសេសសុខនឹងតាក់តែងរដ្ឋធម្មនុញ្ញជាថ្មីនិងផ្ដល់អំណាចថ្មីៗឲ្យដល់គណៈបកសង្គមនិយមគ្រប់គ្រងប្រទេសប
ភរិយានិងកូនប្រុសរបស់លោកប្រធាននាយកដែននីកូឡាស់ម៉ាឌូរ៉ូស្ថិតនៅក្នុងចំណោមពួកសមាជិក545នាក់នៃសភានេះដែលបានជួសតាំងជាឯកច្ឆន្ទឲ្យលោកស្រីអតីតរដ្ឋមន្ត្រីក្រសួងការបរទេសដេស៊ីរ៉ូឌីហ្គេសកាន់តំណែងជាប្រធានសភានេះលោកស្រីរ៉ូឌីហ្គេសបានសន្យាថានឹងចាត់វិធានការឆាប់រហ័សប្រឆាំងនឹងក្រុមអ្នកប្រឆាំងនិងរដ្ឋាភិបាលការសិក្សាស្រាវជ្រាវថ្មីមួយបង្ហាញថាការស្លាប់ដោយសារធាតុអាកាសក្រក់ក្នុងទ្វីបអឺរ៉ុបអាចកើនឡើង50ដងមិនហួសពីដំណាច់សត្វស្លាប់នេះទេប្រសិនបើគ្មានដំណោះស្រាយផលប៉ះពាល់ដោយសារធាតុអាកាសពិភពលោកក្តៅជាងមុនទីនោះនៅក្នុងការសិក្សាស្រាវជ្រាវមួយបោះពុម្ពផ្សាយនៅថ្ងៃសៅរ៍នេះដោយទស្សនវិទ្យា The Lancet Planetary Health ពួកអ្នកវិទ្យាសាស្ត្រនិយាយថាមហន្តរាយចក្រិននៅអាកាសធាតុអាចធ្វើឲ្យមនុស្សស្លាប់ជាង 152,000 នាក់ក្នុងមួយឆ្នាំមិនហួសពីឆ្នាំ2100ទេដោយការឡើងពីចំនួន 3,000 ក្នុងមួយឆ្នាំកាលពីពេលថ្មីនេះពាណិជ្ជករអាមេរិកម្នាក់ដែលបានធ្វើខ្លួនឯងល្បីឈ្មោះក្នុងផ្លូវអាក្រក់ដោយបានដំឡើងថ្លៃឆ្នាំជួយជីវិតមួយប្រភេទរហូតដល់ 5,000% បានត្រូវចុះលាការកាត់ទោសពីបទកេងបន្លំបានភៀសអូនក្រុមសកម្មប្រយុទ្ធអាល់សាបាបបានបាញ់សម្លាប់អភិបាលខេត្តនិងប្អូនប្រុសនៅក្នុងរដ្ឋធានីមូកាដីស៊ូនៃប្រទេសសូម៉ាលីគណៈកម្មាធិការបោះឆ្នោតប្រចាំប្រទេសរ៉ុនដាក្នុងទ្វីបអាហ្វ្រិកបាននិយាយថាប្រធានាធិបតីលោកផុលកាហ្កាមេបានឈ្នះសម្រាប់ការកាត់កាប់អំណាចក្នុងអាណត្តិទី3ជាមួយជាជំនះភ្លុកទឹកភ្លុកដីពិធីផ្សាយរបស់ VOA នៅរាត្រីនេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com សូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំនៅព្រឹកស្អែកទៀតពីម៉ោង 5 ដល់ម៉ោង 5:30 នាទី